ប្រធានក្រុមអេស្ប៉ាញឆ្លងកូវីដ19ប្រធានក្រុមជំនួយជាតិអេស្ប៉ាញបូស្កេតត្រូវបានធ្វើតេស្តវិជ្ជមានកូវីដ19ទៅហើយបន្ទាប់ពីចូលរួមហ្វឹកហាត់និងប្រកួតមិត្តភាពជាមួយនឹងក្រុមជំនួយជាតិព័រទុយហ្គាល់កន្លងទៅការប្រកួតពានរង្វាន់យូរ៉ូ2020កាន់តែគៀកមែនទែនហើយដោយនៅសល់ត្រឹមតែមួយសប្តាហ៍ទៀតតែប៉ុណ្ណោះតែយ៉ាងណានៅក្នុងក្រុមជំនួយជាតិអេស្ប៉ាញបែរជាមានរឿងលោកក៏កើតឡើងពលគឺប្រធានក្រុមបូស្កេតរបស់ពួកគេត្រូវបានធ្វើតេស្តវិជ្ជមានកូវីដ19ទៅហើយហេតុការណ៍នេះបានធ្វើឲ្យក្រុមអេស្ប៉ាញត្រូវធ្វើតេស្តទាំងអស់គ្នាជាបន្តបន្ទាប់លទ្ធផលចេញមកបានបញ្ជាក់ថាមានតែកីឡាកររបស់ក្រុមFC Barcelona មួយនេះទេដែលវិជ្ជមានកូវីដ19រូបគេនឹងត្រូវដាក់ឲ្យនៅដាច់ដោយឡែកដើម្បីព្យាបាលរហូតជាសះស្បើយវិញសិនខណៈដែលការប្រគួតមិត្តភាពទល់ជាមួយនឹងក្រុមលីទុយអានីនឹងត្រូវប្រើប្រាស់ឈុតយុវជនរបស់អេស្ប៉ាញវិញមេស៊ីក៏ចង់ផ្ទេទៅកាន់ទឹកដីប៉ារីសផងដែរកីឡាករលីអានែលមេស៊ីត្រូវបានគេរាយការណ៍ថាគ្រោងនឹងចោះកងត្រាជាមួយនឹងក្រុមបាសេឡូណានារដូវក្តៅខាងមុខនេះដើម្បីបញ្ចប់ភាពសង្ស័យចំពោះអនាគតរបស់ខ្លួនតែយ៉ាងណាក៏ដោយប្រធានក្លឹបប៉ារីសលោកអាគីឡេហ្វីហានៅតែព្យាយាមទាក់ទាញចិនតារាកំពូលរបស់អាសង់ទីនរូបនេះឲ្យផ្ទេទៅកាន់រដ្ឋធានីបារាំងដដែលគួររំលឹកផងថាមេស៊ីបានដាក់សំណើសុំចាកចេញពីបាសេឡូណាកាលពីរដូវក្តៅមុនហើយបច្ចុប្បន្ននៅតែមិនទាន់ចុះកិច្ចព្រមព្រៀងថ្មីនៅឡើយទេជាមួយនឹងកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងត្រូវផុតកំណត់នៅក្នុងរដូវក្តៅខាងមុខនេះតែម្ដងហើយយ៉ាងណាមិញលោកអាគីឡេហ្វីបាននិយាយនៅក្នុងបទសម្ភាសន៍ថ្មីៗនេះជាមួយនឹងលោកអេរីកេថាអ្វីដែលខ្ញុំនិយាយបានពេលនេះគឺថាកីឡាករឆ្នាំទាំងអស់ចង់ផ្ទេមកកាន់ PSG វាមិនអាចទៅរួចទេនៅក្នុងការចោះហត្ថលេខាលើពួកគេទាំងអស់ពីព្រោះយើងមានកីឡាករបាល់ទាត់ឆ្នាំនៅក្នុងក្រុមរបស់យើងរួចទៅហើយដូចដែលបាននិយាយមេស៊ីគឺជាមេស៊ីហើយគាត់ក៏ជាកីឡាករដ៏អស្ចារ្យខ្ញុំបានប្រាប់ប្រធានក្លឹបបាសេឡូណាលោកជូអែនឡាប៉ាតាថាកិច្ចសន្យារបស់លីអានែលមេស៊ីខាត់ចិត្តនឹងត្រូវបញ្ចប់ទៅហើយខណៈដែលគ្រប់ក្លឹបទាំងអស់មានសិទ្ធិហើយយើងក៏អាចចុះហត្ថលេខាជាមួយនឹងគាត់បានផងដែរនៅក្នុងរដូវកាលនេះសុនជាប់នៅក្នុងបញ្ជីកីឡាករល្អបំផុតនៅព្រីមលីកជាលើកដំបូងខ្សែប្រយុទ្ធសុនហុងមីងបានជាប់នៅក្នុងបញ្ជីឈ្មោះកីឡាករដ៏មួយរូបល្អបំផុតប្រចាំឆ្នាំនៅក្នុងក្របខ័ណ្ឌព្រីមលីកជាលើកដំបូងសម្រាប់រដូវកាល 2020-2021 រដូវកាលមុនកីឡាករសញ្ជាតិកូរ៉េខាងត្បូងលេងបានចំនួន37ប្រកួតនៅក្នុងក្របខ័ណ្ឌព្រីមលីករកបាន17គ្រាប់និងបញ្ជូនបាល់ឲ្យ Harry Kane ទាត់បញ្ចូលទីជាច្រើនគ្រាប់យ៉ាងណាគេត្រឹមតែជួយឲ្យ Spurs ឈរនៅចំណាត់ថ្នាក់ទី7នៅក្នុងតារាងពិន្ទុតែប៉ុណ្ណោះដ៏មួយនេះល្អបំផុតប្រចាំឆ្នាំនៅក្នុងក្របខ័ណ្ឌលីជាប់ឈ្មោះកីឡាករ Manchester City រហូតដល់ទៅ6នាក់ឯណោះក្នុងនោះ Anderson, Sancho, Johnstone, Robben Dias, Kevin De Bruyne និង Ilkay Gundogan, Bruno Fernandes និង Luxor របស់ក្រុម Manchester United ក៏ស្ថិតនៅក្នុងបញ្ជីនេះផងដែរ Harry Kane និង Mohamed Salah ដែររកបានម្នាក់23គ្រាប់និងម្នាក់ទៀត22គ្រាប់នៅក្នុងលីកនោះគឺមានឈ្មោះនៅក្នុងតំបន់ប្រយុទ្ធខាងលើទាំង3មាននរណាម្នាក់អាចយក Mbappe ចេញពី PSG បាននោះទេលោកអាគីឡេហ្វីដែលជាម្ចាស់ក្លឹប PSG បានចេញមកបញ្ជាក់ថាខ្សែប្រយុទ្ធ Kylian Mbappe មិនមែនសម្រាប់លក់ឡើយហើយក៏គ្មានក្លឹបណាអាចយករូបគេចាក់ចេញពីប្រទេសបារាំងបានផងដែរខ្សែប្រយុទ្ធវ័យក្មេងរបស់បារាំងខាងលើនេះនៅសល់កងត្រារយៈពេល1រដូវកាលទៀតតែប៉ុណ្ណោះជាមួយនឹងក្រុមប៉ារីសហើយការចរចាកងត្រាក៏មិនទាន់បានសម្រេចផងដែរមានប្រភពជាច្រើនបញ្ជាក់ជាក់ថា Mbappe ទំនងជាចង់ចាក់ចេញហើយស្របពេលដែលក្រុម Real Madrid វិញក៏បានបង្ហាញចំណាប់អារម្មណ៍ចង់បានរូបគេខ្លាំងណាស់ដែរដើម្បីបញ្ចប់រឿងចចាមអារ៉ាមទាំងអស់នោះលោកអាគីឡៃហ្វីដែលជាប្រធានក្លឹប PSG បាននិយាយថាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ Mbappe នឹងនៅបន្តជាមួយនឹងក្រុមប៉ារីសជាបន្តទៀតយើងមិនលក់គេនោះទេហើយគាត់ក៏មិនចាក់ចេញដោយហ្វ្រីនោះដែរ Mbappe មានគ្រប់យ៉ាងដែលគាត់ត្រូវការនៅក្រុមប៉ារីសតើគាត់ទៅក្លឹបណាទៅក្លឹបអ្វីដែលមានមហិច្ឆតាអាចប្រៀបបានជាមួយនឹងពួកយើងបាសេឡូណានៅតែស្រឡាញ់ Neymar ថ្មីៗនេះប្រធានក្លឹបប៉ារីសលោក Nasser Al-Khelaifi បានបញ្ជាក់ចំចំអំពីអនាគតរបស់ Kylian Mbappe និង Neymar ជាអត់ថាគេសង្ឃឹមតែបន្តជួយជើងឲ្យក្លឹបបារាំងតទៅទៀតពលគឺគ្មានការចាក់ចេញអ្វីនៅឡើយត្បិតបើមានពាក្យចចាមរ៉ាមនៅក្នុងការផ្ទុះជាហោហែក៏ដោយ Neymar ក៏ទើបតែបន្តកង់ត្រាថ្មីនៅក្លឹប PSG ដល់ឆ្នាំ2025ដែលនេះនាំឲ្យពាក្យចចាមរ៉ាមនៃការចាក់ចេញត្រូវបានកាត់ផ្តាច់ត្រឹមតែប៉ុណ្ណឹងយ៉ាងណាតាមការបញ្ជាក់របស់លោក Al-Khelaifi បានប្រាប់ទៅកាន់លោក Eric Kane ថាបាសេឡូណាព្យាយាមណាស់នៅក្នុងការចោះហត្ថលេខានាំយក Neymar តែសំខាន់ពួកយើងបានបដិសេធសំណើពួកគេខ្ញុំគិតថាបាសេឡូណាបានជួបវិបត្តិហិរញ្ញវត្ថុតែមិនមែនជារឿងរបស់យើងនោះទេដែលខ្ញុំមិនលាក់បាំងនោះទេគឺបាសេឡូណាតែងតែនៅស្រឡាញ់ Neymar ដដែលគ្រាន់តែ Neymar ផ្ទាល់គេមិនចង់នៅទីនោះដែរត្បិតគេមិនទាន់អាចសម្របខ្លួនបានល្អនៅក្នុងការលេងឲ្យក្រុម PSG ក៏ដោយហើយបើអ្នកសួរគេពេលនេះគេប្រកាសជានិយាយថាគេកំពុងសប្បាយរីករាយជាមួយនឹងក្រុម PSG
Zidane ចំពាក់លុយ Real Madrid នៅពេលដែលលោកស៊ីណេឌីន Zidane បានចុះកុងត្រាក់ជាមួយនឹង Real Madrid នៅក្នុងឆ្នាំ2019គាត់មានប្រយោជន៍មួយដែលបានបញ្ចូលនៅក្នុងកិច្ចសន្យារបស់គាត់ដែលបានបញ្ជាក់ថាគាត់នឹងបង់ថ្លៃផ្ដាច់កុងត្រានោះប្រសិនបើគាត់សម្រេចចិត្តលាលែងជាលើកទី2នេះបើយើងទៅតាម ABCD Podcast យើងទៅតាមប្រយោគនៅក្នុងកិច្ចសន្យានោះលោកស៊ីសូត្រូវបង់លុយដល់ Real Madrid ចំនួន10លានអឺរ៉ូប្រសិនបើគាត់សម្រេចចិត្តចាកចេញពីក្លឹបមុនពេលកិច្ចសន្យារបស់គាត់ត្រូវបានផុតកំណត់ទោះជាយ៉ាងណាក្រុមអធិរាជសបានឈានដល់ដំណាក់ស្រ័យជាមួយនឹងគ្រូបង្វឹកវ័យ48ឆ្នាំរូបនេះដែលលះបង់ប្រាក់ឈ្នួលនឹងអនុញ្ញាតឲ្យវីរៈបរិសុទ្ធរូបនេះដែលចេញពីក្លឹប Zidane បានចាកចេញពី Real Madrid នៅក្នុងខែឧសភាហើយក្រោយមកបានចេញលិខិតចំហទៅកាន់អ្នកគ្រប់គ្រង Real Madrid ដោយពន្យល់ថាគាត់បានចាចេញពីក្លឹបដោយសារតែខ្វះការជឿជាក់យោងទៅតាមប្រភពព័ត៌មានបានឲ្យដឹងថាមន្ត្រីធំធំនៅឯទីក្រុងម៉ាឌ្រីដមានការឈឺចាប់ដែលស៊ីសូបានចេញផ្សាយលិខិតនេះបន្ទាប់ពីគាត់បានចុះហត្ថលេខាលើដំណោះស្រាយដោយមិនចាប់បាញ់បងថ្លៃរៀលម៉ាឌ្រីដមិនបានធ្វើការឆ្លើយតបទៅនឹងលិខិតរបស់អ្នកចាត់ការទូតសញ្ជាតិបារាំងលោកស៊ីណេឌីនស៊ីដាននោះទេក៏ប៉ុន្តែពួកគេបានជ្រើសរើសអតីតគ្រូបង្វឹករបស់ខ្លួនពលគឺលោកកូឡូអេនសេលទីមកជំនួសតំណែងរបស់លោកសម្រាប់យុទ្ធនាការនៅក្នុងការប្រកួតជាបន្តបន្ទាប់ទៀតហារីកេនមិនបានឈ្នះពានរង្វាន់កីឡាករល្អនោះទេពានរង្វាន់កីឡាករល្អបំផុតសម្រាប់បាល់ទាត់នៅក្នុងប្រទេសអង់គ្លេសរដូវកាល2020-2021ទីបំផុតបានរកឃើញអ្នកឈ្នះពិតប្រកបហើយបន្ទាប់ពីពេលប្រកាសបេក្ខភាពទាំងប៉ុន្មានរូបកាលពីពេលមុននោះគឺបានទៅលើខ្សែបម្រើ Kevin De Bruyne នៅអេក្លាប Manchester City ដែលគេបានយកឈ្នះកីឡាករកំពូលដូចជាហារីកេននិងមិត្តរួមត្រណមរ៉ាបេនឌីសកីឡាករសញ្ជាតិបែលសេកបានឈ្នះពានរង្វាន់នេះចំនួន2ឆ្នាំជាប់គ្នាដោយកាលពីឆ្នាំមុនត្បិតហងក្រហមឈ្នះពានរង្វាន់តែ Kevin De Bruyne នៅតែឈ្នះពានរង្វាន់មួយនេះចំពោះរដូវកាលនេះវិញ De Bruyne បានត្រួសត្រាយជួយឲ្យក្រុម Manchester City លើកពាន Premier League តាមរយៈការរកគ្រាប់បាល់បាន6គ្រាប់និងអាស៊ីបានចំនួន23លើកហើយប្រមូលបានពានរង្វាន់ Man's of the Match ចំនួន8លើកសរុបពេញមួយរដូវកាលគួរបញ្ជាក់ផងថានេះបានរុញឲ្យ De Bruyne បានធ្លាក់ឈ្មោះនៅក្នុងកំណត់ត្រាដូចជា Matthew, Alan Shearer, Thierry Henry, Cristiano Ronaldo និង Gareth Bale ផងដែរនាមកីឡាករដែលបានឈ្នះពានរង្វាន់មួយនេះបានចំនួន2ឆ្នាំជាប់គ្នាមានការរីកលូតលាស់លើគ្រូជំនួយជាតិអង់គ្លេសទៀតហើយជើងចាស់រយគៀនបានទទូចថាខ្សែបម្រើរបស់ក្រុមហុងក្រហមលីវើពូលគឺកីឡាករ Jordan Henderson មិនសមស្ថិតនៅក្នុងក្រុមជំនួយជាតិអង់គ្លេសសម្រាប់ការប្រកួតព្រឹត្តិការណ៍ពានរង្វាន់ Euro 2020នៅឡើយជាក់ស្ដែង Henderson គឺមិនបានចូលលេងនោះទេចាប់តាំងពីក្រុមលីវើពូលទទួលបរាជ័យក្រុមថ្មីជើងក្រុម Everton កាលពី3ខែកន្លងមុនដោយសារតែរងរបួសក្រលៀនដែលធ្វើឲ្យគេនៅក្រៅទីលានរហូតដល់ចប់រដូវកាលតែម្ដងយ៉ាងណាក៏ដោយកីឡាករវ័យ30ឆ្នាំរូបនេះនៅតែត្រូវបានដាក់បញ្ចូលនៅក្នុងបញ្ជីឈ្មោះកីឡាករទាំង26ចុងក្រោយរបស់លោក Gareth Southgate ហើយរ៉ៃគៀនហាក់បីដូចជាបង្ហាញភាពមិនពេញចិត្តចំពោះការសម្រេចចិត្តជ្រើសយកខ្សែបម្រើរបស់ក្រុមហុងក្រហមរូបនេះឲ្យចូលរួមជាមួយនឹងក្រុមជម្រើសជាតិឡើយខណៈដែលគាត់ថែមទាំងបានចោទសួរថាតើកីឡាកររូបនេះអាចនឹងជួយក្រុមបានអ្វីខ្លះបើរាងកាយរបស់គេមិនទាន់ជាពេញលេញនោះផងលើពីនេះទៅទៀតរ៉ៃគៀនក៏បានថ្លែងប្រាប់ទៅកាន់ ITV ថាច្បាស់ណាស់ Jordan គឺមិនស័ក្តិសមនោះទេខ្ញុំមិនគិតថាគាត់គួរតែចូលរួមជាមួយនឹងក្រុមទេគាត់មិនទាន់ជាពេញលេញឡើយប្រសិនបើគាត់មិនអាចចូលលេងការប្រកួតជាមួយនឹងក្រុមរ៉ូម៉ានីបាណូគាត់គឺជាកីឡាករម្នាក់ដែលមានបទពិសោធន៍ក៏ប៉ុន្តែគាត់មិនបានទាត់បាល់អស់រយៈពេល3ខែកន្លះមកហើយតែគាត់នៅតែបានចូលរួមលេងនៅក្នុងពានរង្វាន់ European Championship ដែលនេះវាហាក់បីដូចជារឿងមិនត្រឹមត្រូវឡើយរកឃើញអ្នកចំនួនតំណែងរបស់ Arnold ហើយកីឡាករ Ben White ត្រូវបានកោះហៅឲ្យចូលនៅក្នុងបញ្ជីឈ្មោះកីឡាករទាំង26រូបចុងក្រោយរបស់ក្រុមជម្រើសជាតិអង់គ្លេសដើម្បីត្រៀមការប្រកួតព្រឹត្តិការណ៍ Euro 2020នាពេលខាងមុខនេះបន្ទាប់ពីខ្សែការពាររូបនេះបានបំពេញតួនាទីបានយ៉ាងល្អមែនទែននៅក្នុងជំនួបមិត្តភាពរវាងក្រុមតកំណាច់អង់គ្លេសទល់ជាមួយនឹងក្រុម Romania ជាការប៉ុណ្ណោះអ្នកចាត់ការទូទៅលោក Gareth Southgate បានប្រកាសអំពីសមាជិកកីឡាករចំនួន26រូបចុងក្រោយឲ្យក្រុមតកំណាច់កាលពីថ្ងៃទី1ខែមិថុនារួចទៅហើយក៏ប៉ុន្តែវាជារឿងអកុសលខ្សែការពារស្លាប់ស្ដាំ Trent Alexander Arnold បានទទួលរងរបួសនៅក្នុងជំនួបមិត្តភាពទល់ជាមួយនឹងក្រុមអូទ្រីសដូច្នេះហើយទើបក្រុមតកំណាច់បានសម្រេចចិត្តជ្រើសយកខ្សែការពាររបស់ក្រុម Brighton រូបនេះមកជំនួសវិញណាមួយ Why ក៏អាចទៅលេងនៅតំបន់កណ្ដាលដើម្បីជំនួសតំណែងរបស់ Harry Maguire បានផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយមកទល់ពេលនេះអាការៈរបស់ខ្សែការពាររបស់ក្រុម Manchester United ហាក់មានការអភិវឌ្ឍបានយ៉ាងល្អប្រសើរហើយយើងទៅតាមសេចក្តីថ្លែងការណ៍ជាផ្លូវការរបស់ក្រុមតកំណាច់អង់គ្លេសបានឲ្យដឹងថាសូមអបអរសាទរទៅកាន់កីឡាករ Ben White ដែលត្រូវបានជាប់ឈ្មោះនៅក្នុងការបង្ហាញខ្លួនឲ្យក្រុមតកំណាច់ដើម្បីចូលរួមនៅក្នុងការប្រកួតព្រឹត្តិការណ៍ Euro 2020នាពេលខាងមុខនេះ
Almong លើក ពាន រង្វាន់ Euro អាយុ ក្រោម 21 ឆ្នាំ មួយ គ្រាប់ របស់ Luka and Mitchell របស់ ក្រុម Manchester City នៅ ក្នុង នាទី ទី 49 បាន ដល់ ជ័យ ជម្នះ 1-0 ដល់ ក្រុម Almong លើ Portugal ឈាន ទៅ យក ពាន រង្វាន់ UEFA Euro អាយុ ក្រោម 21 ឆ្នាំ ជា លើក ទី 3 and Mitchell ដែល ចំណាយ ពេល នៅ ក្នុង រដូវកាល 2020-2021 នៅ ឯ ក្លឹប Arnold បាន ទាត់ នៅ ក្នុង ប្រអប់ ទី ក្រោយ 2 ការ បញ្ជូន បាល់ យ៉ាង ល្អ ពី Riedel Baku ដូច្នេះ នេះគឺជា បរាជ័យ លើក ទី 3 នៅ ក្នុង វគ្គ ផ្ដាច់ ប្រាស់ ទាំង 3 លើក របស់ ក្រុម Portugal គួរឲ្យដឹង ផង ថា Luka and Michamin ដើម កំណត់ នៅ ក្នុង ទី ក្រុង Hamburg របស់ ប្រទេស Almong តែ ធំធាត់ នៅ ក្នុង ប្រទេស អង់គ្លេស និង ធ្លាប់ លេង ឲ្យ ក្រុម ជម្រើស ជាតិ អង់គ្លេស អាយុ ក្រោម 21 ឆ្នាំ មុន រូប គេ ប្ដូរ ទៅ លេង ឲ្យ ក្រុម ជម្រើស ជាតិ Almong នៅ ក្នុង ឆ្នាំ 2019 គេ ធ្លាប់ លេង នៅ ក្រុម Preston, Middlesbrough និង Wolfsburg កីឡាករ វ័យ 22 ឆ្នាំ រូប នេះ ទាត់ បញ្ចូល ទី បាន 4 គ្រាប់ នៅ ក្នុង ព្រឹត្តិការណ៍ Euro អាយុ ក្រោម 21 ឆ្នាំ ឆ្នាំ នេះ និង ទទួល បាន ស្បែក ជើង មាស ផង ដែរ ហើយ Amicha ក៏ជាអ្នករកគ្រាប់បាល់ ឲ្យ ក្រុម ជម្រើស ជាតិ អង់គ្លេស លើក ពាន រង្វាន់ Euro អាយុ ក្រោម 19 ឆ្នាំ កាលពីឆ្នាំ 2017 ផងដែរដែលកាលនោះគេបានយកឈ្នះក្រុម Portugal ដូចគ្នា